ចារណាទៅមើលថាចោលសៀមទៅវាភ័យខ្លួននៅរឿងរដ្ឋាភិបាលក្រៅប្រទេសឬគេហៅថារដ្ឋាភិបាលដែលបង្កើតឡើងដោយគណៈបកប្រឆាំងនៅក្រៅប្រទេសប្តឹងទៅតុលាការអន្តរជាតិ ICC ថាចោលសៀមទៅវាភ័យខ្លួនចុះហេតុអីបានជាខ្មែរមួយចំនួនដែលគេហៅថាពួកអាបកាប់មុខជាមួយនឹងអគុណសន្តិភាពคล้ายคล้ายវាបែរទៅជាក្តៅកាហាយរឿងឯនៅក្រៅប្រទេសប្តឹងចោលសៀមយើងគិតមើលមើលកាលពីមុនវាចោទថាសំរងស៊ីចោទថាពួកប្រឆាំងនៅក្រៅប្រទេសក្បត់ជាតិជាមួយនឹងចោលសៀមចុះឥឡូវនេះរដ្ឋាភិបាលក្រៅប្រទេសគ្រាន់តែប្តឹងចោលសៀមបែរជាវាក្តៅកាហាយយើងគិតមើលមើលតើអាហ្នឹងអ្នកណាក្បត់ជាតិឲ្យពិតប្រាកដបងប្អូនជួយពិចារណាគ្នាទៅមើលហេតុអីបានជាខ្មែរមួយចំនួនដែលគេហៅថាពួកអាកាប់មុខនឹងអគុណសន្តិភាពคล้ายคล้ายអគុណសន្តិភាពបាត់ដីនេះហេតុអីបានជាវាក្តៅកាហាយរឿងរដ្ឋាភិបាលក្រៅប្រទេសប្តឹងទៅចោលសៀមក្រែងចោទថាសំរងស៊ីឬរដ្ឋាភិបាលក្រៅប្រទេសដែលបង្កើតដោយបកប្រឆាំងហ្នឹងសហការជាមួយនឹងចោលសៀមអីឥឡូវរដ្ឋាភិបាលក្រៅប្រទេសប្តឹងចោលសៀមវាចោទបើសំរងស៊ីក្បត់ជាតិសហការជាមួយនឹងសៀមហេតុអីបានជាប្តឹងសៀមចុះអារដ្ឋាភិបាលរាល់ថ្ងៃដែលដឹកនាំដោយរបបផ្ដាច់ការនេះឯងថាស្រឡាញ់ទឹកដីហេតុអីបានជាហ៊ានប្តឹងចោលសៀមចោលវាខ្លាចច្បាប់អន្តរជាតិក៏ប៉ុន្តែហេតុអីបានជាយើងស្ងល់ថាសូម្បីតែរដ្ឋាភិបាលក្រៅប្រទេសអាចដាក់ពាក្យប្តឹងប្តឹងបានចុះតម្រាំតែរដ្ឋាភិបាលដែលដែលគេគិតថាស្របច្បាប់នេះហេតុអីបានជាមិនព្រមប្តឹងយើងពិចារណាត្រង់ហ្នឹងមើលគិតថាមិនចាំបាច់ពន្យល់ច្រើនទេគ្រាន់តែរឿងប៉ុណ្ណឹងប្រហែលជាខ្មែរមួយចំនួនដែលមានប្រដាប់គិតនៅឆ្លាតប្រដាប់គិតនៅល្អប្រហែលជាមិនពិបាកយល់ទេអញ្ចឹងសួរថាណានាក្បត់ជាតិពិតប្រាកដណានាសហការជាមួយនឹងចោលសៀមពិតប្រាកដបងប្អូនប្រាកដជាយល់ហើយហេតុអីបានជាមិនព្រមប្តឹងចោលសៀមបែរជាទុកឲ្យប្រជាពលរដ្ឋសូម្បីតែប្រជាពលរដ្ឋធម្មតាដូចជាលោកគុណពេជ្រក៏ដោយក៏អាចប្តឹងបានចុះរដ្ឋាភិបាលក្រៅប្រទេសអាចប្តឹងបានទៀតនេះសួរថាហេតុអីបានជារដ្ឋាភិបាលលោកហ៊ុនសែនលោកហ៊ុនម៉ាណែតអត់ប្តឹងមកពីអីអាហ្នឹងបងប្អូនពិចារណាមើលខ្លួនឯងទៅថាអ្នកណាក្បត់ជាតិអ្នកណាសហការជាមួយនឹងចោលសៀមពិតប្រាកដអ្នកណាស្មោះត្រង់នឹងជាតិគេចោទសំរងស៊ីថាក្បត់ជាតិសហការជាមួយសៀមបែរជាសំរងស៊ីចេញមុខប្តឹងសៀមអាហ្នឹងចាណាមើលណាបងប្អូនឯចេញណាឯណាទៅពាក្យថាមិនអោយបាត់ទឹកដី1មីលីម៉ែត្រឯណាទៅពាក្យថាថៃធ្វើរបងសាងសង់របងព្រំដែនសាងអីសាងទៅកុំអោយតែធ្វើលើដីខ្មែរហើយមានបានចុះទៅមើលអត់សម្ដេចថាថៃធ្វើលើដីខ្មែរអត់ថៃគេសាងសង់បង្គោលព្រំដែនសាងសង់របងហ្នឹងបាន40ទៅ50%ហើយកសែតថៃគេចុះផ្សាយគេល្បីចោលវាលួចដីយើងវាហ៊ានផ្សាយឲ្យអន្តរជាតិមើលចំណែកយើងបងប្អូនអត់មានហ៊ានអាសារព័ត៌មានណាទៅទៅចុះផ្សាយទៅ live ផ្ទាល់ថាថៃវាសាងបកគោលព្រំដែនវាបោះបកគោលព្រំដែនត្រឹមណាត្រឹមណាបានប្រមាណភាគរយឲ្យប្រជាពលរដ្ឋខ្មែរយើងគិតមើលបងប្អូនគួរឲ្យឈឺចាប់ហ៎សំបីតែរឿងព្រំដីប្រជាពលរដ្ឋធម្មតាមនុស្សធម្មតាគ្រាន់តែបាត់ទឹកបាត់ដីឬក៏គេមកសាងគេធ្វើបោះរបងសាងសង់របងដោយឯកតោភាគីអត់មានប្រាប់ម្ចាស់ផ្ទះយើងទទួលយកអត់បានទេណាចុះអានេះប្រទេសមួយទាំងមូលបងប្អូនហើយឲ្យគេសាងសង់តាមតែអំពើចិត្តគិតមើលគ្រាន់តែបកគោលព្រំដែនរបងជាប់គ្នាផ្ទះជាប់គ្នាដល់ព្រំបទល់ព្រំដីជាប់គ្នាតែហ៊ានតែគេអឺធ្វើរបងអីអត់អាចធ្វើបានទេកាប់គ្នាងាប់ចុយតម្រាយឡើយហើយលើយកដីយកអីមកបោះបកគោលព្រំដែនបោះមកសាងសង់ស្អីណាណីចាក់បកគោលប៊ូតុងអីនៅរបងផ្ទះរបងអីរបងព្រំដីព្រំអីហ្នឹងឆ្លោះគ្នាប្តឹងទៅមេភូមិមេឃុំកាប់ចាក់គ្នាអត់ឲ្យគេសាងសង់អត់ឲ្យគេនេះទេគឺផ្ទោះវាស់វែងទទួលស្គាល់ទាំងសងខាងមេភូមិមេឃុំឲ្យដឹងឮទាំងសងខាងបានសាងសង់បានចុះអានេះនេះប្រទេសមួយទាំងមូលនេះថៃវាបោះបកគោលព្រំដែនតាមតែអំពើចិត្តសាងសង់តាមអំពើចិត្តហើយយើងស្ងាត់ឆឹងនេះយើងគិតមើលមើលតើអាហ្នឹងតើយើងយើងយើងជាម្ចាស់ផ្ទះយើងម្ចាស់ដីនេះតើជាម្ចាស់ផ្ទះម្ចាស់ដីល្ងងបែបណាបងប្អូនមើលប្រជាពលរដ្ឋខ្មែរយើងជាម្ចាស់ផ្ទះម្ចាស់ដីនេះហើយយើងប្រជាពលរដ្ឋខ្មែរយើងសង្ឃឹមខែបោះឆ្នោតសង្ឃឹមឲ្យអាមេដឹកនាំហ្នឹងវាតវ៉ាវាគិតគូរពីរឿងទឹកដីឯងហើយឲ្យគេសាងសង់បកគោលព្រំដែនតាមតែអំពើចិត្តអត់មានធ្វើអីគេចេញសោះអញ្ចឹងហាហើយអាហ្នឹងដែលទាំងប៉ុណ្្នឹងហើយទាំងឪទាំងកូននៅអួតចេញទៀតណា ហើយអួតចេញហើយនៅមានអាអ្នកជឿល្ងងជឿទៀតណាថាអត់មានបាត់ដី1មីលីម៉ែត្រមានតែប្រទេសមានតែមានតែទឹកដីមានតែរីកថែមានតែលឹះពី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 ផ្ទៃដីដែលប្រជាដែលដែលដូនតាបន្សល់ទុកមកទៀតណាប៉ុណ្ណឹងហើយនៅអួតចេញទៀតណាអស់ឆ្ងល់ហើយស្រុកខ្មែរ។